អត់មានលេងណ 5ឆ្នាំ អីនៅបឹងនៅបួអារម្មណ៍ប៉ះពាល់អារម្មណ៍ណាគាត់មើល8ដល់10ខែឥឡូវលើហើយប្រហែលឆ្នាំហើយ3ឆ្នាំហើយគាត់មើលទៅហើយដូចលោកអង្ញាគាត់មានប្រសាសន៍ថាបងខ្លះគាត់ចាំរយៈពេលយូរទៅដូរដីដូរអីហើយបងប្អូនខ្លះតែខ្ញុំនិយាយបាទបាទសុំទោសខ្ញុំសុំនិយាយបន្តិចទៀតទេលោកឯកឧត្តមនិយាយយ៉ាងចូលយូរណាស់ហើយចូលកន្លះម៉ោងតែខ្ញុំសុំនិយាយតិចណាគិតមើលទៅខ្ញុំរាល់ថ្ងៃជួលផ្ទះគេនៅមួយខែប្រហែល50ទឹកភ្លើងទឹកអីប្រាក់ខែទៅហៀតបើកមកសងធនាគារអង្គការនោះអេស៊ីឡាប្រាក់ខែមានទាំងអស់នេះឯកសារមានជំពាក់ធនាគារប្រហែលបងហើយលុយយកបងផ្ទះអស់លេងហើយខ្ញុំមិនតបានអីទេបានសុំនិយាយតិចអត់ដល់5នាទីទេខ្ញុំសុំនិយាយតែ5នាទីទេអត់ទៅដល់5នាទីផងគិតមើលទៅនេះខ្ញុំទៅហ៊ានឥឡូវកំពុងមានបញ្ហានៅព្រំដែនឥឡូវខ្ញុំសុកចិត្តឲ្យមេខ្ញុំដាក់ឈ្មោះខ្ញុំទៅព្រំដែនដើម្បីវាយជាមួយថៃខ្ញុំខឹងថៃណាខ្ញុំដេកអស់ស្រក់ទឹកភ្នែកដោយសារខ្ញុំខឹងថៃខ្ញុំសង្ឃឹមថាខ្ញុំត្រឡប់ពីព្រំដែនណាវិញខ្ញុំអត់ងាប់ខ្ញុំបងវិញឃើញផ្ទះតែខ្ញុំអរគុណអរញ៉ាមុនសុំចប់ខ្ញុំសុំទឹកសុំមេទៅពេលស្ថានភាពព្រំដែន បាញ់ Bluetooth ខ្ញុំចង់ទៅវាយមួយថៃខ្ញុំចូលចិត្តដេកសក់ទឹកភ្នែកពួកឃើញប្រជាពលរដ្ឋថៃបាញ់គិតមើលទៅខ្ញុំពជាមួយហើយខ្ញុំទៅបាន5។